មនុស្សមិនមែនមានអាយុវែងព្រោះទ្រព្យទេណាកូនកាលណាកូនឃើញអ្នកដតីមានទ្រព្យជាងយើងកូនកុំចំណែននឹងអ្នកដតីនោះចូលកូនមើលអ្នកដតីដែលក្រជាងយើងគឺច្រើនណាស់ហើយកូនចេះអាណិតដល់អ្នកដតីដែលមានទុក្ខអាចជួយបានតាមសមត្ថភាពប៉ុន្តែទោះជាយ៉ាងណាក៏កូនកុំបៀតបៀនអ្នកដតីបើមិនបានជួយអ្វីដតីទៅទេនោះជាមួយនឹងអ្នកដែលមានបានកូនគ្រាន់តែត្រេកអរមុទិតានឹកឃើញថាបុណ្យគេបានធ្វើមកចឹងទៅកូនមានសេចក្តីសុខហើយចាំបាច់ប៉ុណ្ណឹងទៅជែងអីទៅឲ្យកើតទុកឡើយកូនត្រូវរៀនរស់នៅឲ្យជាសុខក្នុងបច្ចុប្បន្ននឹងឯងឈរនៅស្ថិតនៅកន្លែងណាក៏ឲ្យបានសុខទៅគ្រប់គ្រាន់សម្រាប់កូនហើយមិនចាំបាច់ឈរនៅកន្លែងនៅឲ្យដូចជាអ្នកអតីខ្ពស់ផុតទៅណាណីនោះទេសំខាន់គឺចិត្តយើងល្មមបានសុខក្តីសុខវានៅក្នុងចិត្តយើងល្មមមិននេះទេ។